大家好，今天我们来学韵母សូមស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនសារៈនៅក្នុងភាសាចិនសម្រាប់វីដេអូមុនយើងបានរៀនព្យញ្ជនៈនៅក្នុងភាសាចិនរួចហើយព្យញ្ជនៈនៅក្នុងភាសាចិនមានចំនួន23តែថ្ងៃនេះយើងមករៀនបន្តជាមួយនឹងសារៈនៅក្នុងភាសាចិនមានចំនួន24ដែលគេហៅថាអ៊ីនមូតើឥឡូវយើងមកអានជាមួយគ្នាអ៊ីនមូអាអអឺអ៊ីអ៊ូអ៊ឺអាយអីអ៊ុយអាវអូអ៊ីវអ៊ីអ៊ឺអអានអិនអ៊ីនអ៊ុនអ៊ឿនអាងអឹងអ៊ីងអង同学们再读一遍韵母啊哦一五鱼爱诶喂嗷偶有偶有鱼អានអិនអ៊ីនអ៊ុនអ៊ឿនអាងអឹងអ៊ីងអងសម្រាប់នៅសារៈនៅក្នុងភាសាចិនមានចំណុចពិសេស3ដែរយើងឃើញមានអក្សរសារៈដែលមានចុច2នៅពីខាងលើហ្នឹងមានចំនួន3ដែរខ្ញុំគូបំពងហ្នឹងសម្រាប់សារៈទាំង3ហ្នឹងយើងត្រូវអានបញ្ចេញសលេខយើងត្រូវអានមាត់មូលអ៊ឺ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 អ៊ឿនអ៊ឿនតោះឥឡូវយើងបន្តចូលមកដល់ពាក្យវិញថ្ងៃហ្នឹងយើងមានចំនួន6ពាក្យ生词生词也很你呢很好谢谢再见តោះឥឡូវយើងមកបកប្រែវិញ生词យើងអាចថាពាក្យកន្លឹះឬក៏ពាក្យថ្មីជាកនៅកន្លែងនេះកហ្នឹងមិនមែនកមនុស្សកយើងអីហ្នឹងយើងបកប្រែថាកឧទាហរណ៍ថាយើងសួរគេអញ្ចឹងនីហៅមកយើងសួរសុខទុក្ខគេតើអ្នកសុខសប្បាយអត់វ៉ាហឺនហៅខ្ញុំសុខសប្បាយពេលដល់គេសួរយើងវិញនេះណាពីចុះអ្នកវិញពេលអញ្ចឹងទៅយើងឆ្លើយថាវ៉ាយហឺនហៅបានន័យថាខ្ញុំក៏សុខសប្បាយដែរហឺននៅកន្លែងនេះយើងបកថាណានេះណាចុះអ្នកវិញហឺនហៅល្អណាស់谢谢អរគុណ再见ជម្រាបលាតោះសម្រាប់ថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ再见